បាទនេះគឺជាទឹកចុងក្រោយហើយបាទបាទយកកានីដែរក៏សូមអរគុណនឹងចាក្តីនឹករលឹកពីចម្ងាយបាទជូនទៅដល់លោកឆេងតេកសេងបាទបាទលោកឆេងតេកសេងបាទគឺថាជាបុគ្គលិកបម្រើការងារនៅខាង ICRC បាទកាកបាទក្រុមអន្តរជាតិប្រចាំខេត្តបាត់ដំបងបាទសូមជូនពរក៏ដូចជាសារក្តីនឹករលឹកផងបាទជាមិត្តភក្តិដែលបាយគ្នាយូរមកហើយបាទទើបតែបានទទួលដំណឹងចូលចិត្តកីឡាបណ្ដាលបាទបាទនេះគឺជាទឹកទី5ហើយបាទនៅតែដេញតាមដដែលបាទសិរុបន្ធោតជាជាបកែងបកមួយអបាញ់មិញរបស់ថៃបុជាចន្លោចោលសម្រាប់វ៉ាន់ថនមិនចន្លោចោលទេបាទបាទឥឡូវនេះឃើញថាចប់ទឹកទី5ទៅហើយលទ្ធផលនៃការប្រកួតយ៉ាងណាបាទមិនទាន់ដឹងទេបាបង្គោលក្រហមឆ្នាំបង្គោលខៀវដោយបន្ទូមកដល់ពេលនេះបាទសិរ